បងសោតាចូលលក្ខសុផតិសោតាដែលឡែកនាងសុមនាកូនពៅបានសកតិញោមយីអស្ចារ្យញោមសកតិគៀងមិបុគ្គលបើបានរហូតទៅដល់លើកូនបងបងទៅទៀតបានស្ដាប់ធោះឲ្យសម្ដេចធោះហ្នឹងប៉ុន្តែអត់បានប្តីអីអង្គេទេញោមកើតជំងឺឈឺក្រោយមកឈឺតែឈឺជាតម្ងន់មើលទៅបែបតំណងមិនរស់ខ្លួនឯងដឹងខ្លួនឯងញោមក៏ឲ្យអ្នកបម្រើនៅក្នុងផ្ទះហ្នឹងទៅតាមហៅបិតាមកផ្ទះចង់ជួបបិតានាពេលចុងក្រោយនឹងដឹងខ្លួនឯងថាមិនរស់កូនស្រីពៅហ្នឹងណាញោមញោមអីណាអត់អីណាអើមិនអីទេណាញោមមិនផ្លាត់មិនផ្លាំងអីទេណានឹងអាចស្ដាប់ហើយអាចនិយាយបានស្អីទៀតទេញោមហ៎តើបានហ្នឹងហើយគេទៅហៅលោកសេដ្ឋីអនាថបណ្ឌិកមកទៅហៅសេដ្ឋីមកសេដ្ឋីមកដល់មើលកូនស្រីយ៉ាងម៉េចហើយកូនអាការៈរោគហ្នឹងយ៉ាងម៉េចទៅហើយភ័យញាប់ញ័រឈឺចាប់យ៉ាងម៉េចទៅកូនសួរកូនស្រីអញ្ចឹងតើបាននាងសុមនាទេវីនឹងថាមិនអីទេប្អូនប្រុសនេះថាថាឪពុកប្អូនប្រុសញោមគាត់ថាមិនអីទេប្អូនប្រុសយំដំងអាណាថាបិណ្ឌដល់គិតតែកូនធ្វើបន់មកកណោទៀបទៀបនឹងស្លាប់កូនវែងលែងស្គាល់ឪមិនអីទេប្អូនប្រុសយំសួរកូនឯងឈឺចាប់អីយ៉ាងម៉េចទេអត់អីទេប្អូនប្រុសកូនឯងខ្លាចអីមិនអីទេប្អូនប្រុសហៅប្អូនប្រុសទៅវិញញោមទៅជាអនាថបណ្ឌអ្នកសោតាប៉ុន្តែទុកសេចក្តីមិនបានរហូតដល់យំស្ដាយកូនមិនគួរអីធ្វើបន់មកកណោស្ដាប់ធោះឲ្យសុំសិទ្ធឧបោសថផ្ទះគាត់យំសិទ្ធឧបោសថទាំងអស់ថ្ងៃឧបោសថក្រៅពីឧបោសថសិល5ទាំងអស់ទាំងកូនទាំងប្រពន្ធនាងបញ្ញលក្ខណានឹងទាំងអ្នកបម្រើនៅក្នុងផ្ទះខ្ញុំកជាអីយ៉ាងណាសិទ្ធតែសិលទាំងអស់អត់មានណាមួយអត់សិលទេញោមដែលឡែកលើកូនថាអញ្ចឹងយំសោកស្ដាយកូនយ៉ាងម៉េចទៅនោះបានជាកូនខ្ញុំទៅជាលែងស្គាល់ឪពុកហៅឪពុកថាប្អូនប្រុសទៅវិញរហូតដល់ទៅកាលវេលាចុងក្រោយជួបឪពុកនឹងហើយនាងសុមនាទេវីនឹងក៏ស្លាប់បាត់បង់ជីវិតទៅអត់បានប្តីគេទេរឿងហ្នឹងនោះបានបងបងពីរនាក់ហ្នឹងមានស្វាមីតែដែលឡែកនាងសុមនាស្លាប់ហើយហៅឪពុកថាប្អូនប្រុសអណាថាបិណ្ឌសណោះពាកប្អូនប្រុសស្មានថាកូននឹងវង្វេងវង្វាន់ស្មារតីដោយធ្វើបន់មកកណោបន់មិនជួយហ្នឹងចាត់ចែងបន់កូនឲ្យយំសោកសណោះខ្លួនទៅកាន់វត្តចេតពុនទៅរកព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទៅនឹងទាំងទឹកមុខដែលជោកទៅដោយទឹកភ្នែកទាំងមុខហ្នឹងផ្ពាល់ជោកជាំទៅដោយទឹកភ្នែកយំទៅរកព្រះញាតិញោមព្រះអង្គគង់នៅវត្តចេតពុនទៅដល់ក្នុងសំណាក់ព្រះអង្គហើយថ្វាយគំព្រះអង្គព្រះអង្គសួរមនាលោកិហបតីមានបញ្ហាអីរឿងអីក៏មានមុខជោកទៅដល់ទឹកភ្នែកដូច្នេះបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គស្ដាយកូនស្រីខ្ញុំព្រះអង្គសុមនាទេវីព្រះអង្គនាងទៀបនឹងស្លាប់នាងរវើរវីរហូតដល់ទៅ
ហៅខ្ញុំព្រះអង្គថាជាប្អូនប្រុសអញ្ចឹងព្រះអង្គសួរមានលោកកហបតីចុះពេលដែលនាងស្លាប់ទៅហ្នឹងកហបតីស្ដាយជីវិតនាងឬបើពិតព្រះអង្គស្ដាយបំផុតនោះត្រង់ថាពេលដែលនាងកូនស្រីខ្ញុំព្រះអង្គស្លាប់ទៅហៅខ្ញុំព្រះអង្គកូនប្អូនប្រុសនាងវង្វេងស្មារតីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមនាលោកកហបតីតាមពិតកូនស្រីរបស់លោកកហបតីអត់វង្វេងទេអ្វីដែលកូនស្រីលោកកហបតីហៅលោកកហបតីថាជាប្អូនប្រុសត្រូវហើយសមហើយព្រោះលោកកហបតីបានតែសោតាចំណែកនាងសុមនីទេវីនេះនាងបានរហូតសក្តិាគឺគុណធម៌ខ្ពស់ជាងលោកសេដ្ឋីលោកកហបតីអញ្ចឹងដែលហៅប្អូនប្រុសនេះនាងដែលជាបងនេះបងដែលគុណធម៌ព្រោះនាងសម្ដែងធម៌ខ្ពស់ជាងអ្នកញោមញាតិញោមអើយដែលហៅប្អូននឹងមិនមែនមកពីវង្វេងអីទេអត់វង្វេងអីទេហើយដែលហៅប្អូននេះមិនមែនមកពីយ៉ាងណាយ៉ាងណាទេគឺមកកំពីហៅតាមគុណធម៌ព្រោះសទ្ធីបានអសោតានាងសុមនីបានសក្តិាអញ្ចឹងសក្តិានឹងនៅខ្ពស់ជាងសោតាណាញោមអញ្ចឹងបានព្រះអង្គថានាងសុមនីមិនវង្វេងទេឥឡូវស្លាប់ហើយដោយស្រួលរបស់នាងទៅអនាថាបិណ្ឌក៏សួរព្រះអង្គបបិទ្ធព្រះអង្គចុះឥឡូវនាងសុមនីកូនស្រីខ្ញុំព្រះអង្គតកើតឯណាមនាលោកកហបតីកូនរបស់លោកកហបតីឥឡូវនេះតកើតនៅឋានតោសិតហើយនេះឋានតោសិតឯនោះណាញោមគិតមើលអញ្ចឹងគ្រប់កូនរបស់គាត់នឹងអត់មានណាចុះទៅរកមួយសោះតោសិតបាទសុមនីទៅឋានតោសិតតើព្រះអង្គទ្រង់ត្រាស់ថាបុគ្គលអ្នកដែលធ្វើបុណ្យបុគ្គលអ្នករីករាយក្នុងបុណ្យរមែងត្រេកត្រអាសបាយរីករាយក្នុងលោកទាំងពីរគឺលោកនេះមួយនិងលោកខាងមុខមួយទៅបានព្រះអង្គសម្ដែងថាអិធនន្តតិបេជនន្តតិកតបញ្ញាឧបយៈថនន្តតិបញ្ញំមេកតន្តិនន្តតិភិយោនន្តតិសុកតង្កតោបុគ្គលអ្នកធ្វើបុណ្យរមែងត្រេកអរក្នុងលោកទាំងពីរគឺត្រេកអរក្នុងលោកនេះមួយត្រេកអរក្នុងលោកខាងមុខមួយបុគ្គលនោះរមែងត្រេកអរដែលឃើញថាបុណ្យអញបានធ្វើហើយលុះមរណកាលទៅកាន់លោកខាងមុខគឺសុគតិភពរិទ្ធរឹងតែក្រៃលែងជាងនេះទៅទៀតនេះគាថានឹងបរុហបើបរុហណាស់ញោមត្រង់ដែលថាបុគ្គលអ្នកធ្វើបុណ្យចឹងលោកលើកឡើងសម្ដែងចំពោះអ្នកធ្វើបុណ្យហើយនរណាអ្នកធ្វើបុណ្យញោមញោមតែធ្វើបុណ្យណាហេអត់ឆ្លើយសង្ស័យអត់ដែលធ្វើតែធ្វើបុណ្យណាឥឡូវបុណ្យគេរាប់ពីត្រឹមណាទៅគេហៅឈ្មោះថាបុណ្យឧទាហរណ៍ថ្មសួរញោមចាំឆ្លើយថ្មណាញោមណានឹងជូនដៃទឹកម៉ែគេហៅធ្វើបុណ្យណាបុណ្យបើបំរើមេដាបេដាបុណ្យណាបនបាយអង្គមលោកបនណាបនអធ្វើទៀនបនណាបនបនទៀតចិត្តដូចជាចាត់ចែងចង្ហាន់អីប្រគេនប្រសងអីដាក់បាតលោកអីបនណាបនបនទៀតអញ្ចឹងបើយើងរាប់ពីបនយើងដឹងបនណាតើនៅក្នុងបននោះមានអ្វីខ្លះកិរិយាក្នុងការបំពេញបនព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសង្ខេបមាន3
ពិសដាមាន10ចង់សួរញោមចង់ស្ដាប់បើសង្ខេបវិញក៏ចង់ស្ដាប់ពិសដាតែញោមចង់ឲ្យពិសដាតើហ្មងបើពិសដាវាតល់អត់បាយថ្ងៃត្រង់ចឹងបើសង្ខេបអានឹងវាល្មមប៉ិនរាប់ឲ្យគ្រប់10ប៉ិនមិនពុះស្ដាទេរាប់ឲ្យកូលឲ្យដឹងហើយណាញោមណាឲ្យដឹងថាប៉ុននឹងប៉ុនអីខ្លះដែលត្រូវបានកិរិយាបំពេញប៉ុនទី1ទៀនអ្នកមយៈប៉ុនកើតអំពីការធ្វើទៀនអានឹងទី1ណាញោមណាបាទរាប់ហើយចាំផងចាំទុកក្នុងចិត្តបើគេសួរមិនបាច់ប្រាប់ទេតែចាំហើយទុកក្នុងចិត្តព្រោះប្រាប់វាប្រាប់មិនត្រូវគេណាញោមទី2សីលៈមយៈបនកើតអំពីការសមាទានសិលទី3ភាវនាមយៈបនកើតអំពីការចម្រើនមេត្តាភាវនាទី4អបច្ចាយនៈមយៈបនសម្ដេចនឹងកើតឡើងអំពីការគោរពគ្នាញោមបាទគោរពគ្នាអបច្ចយនៈនឹងការគោរពគ្នាទៅវិញទៅមកបនកើតទី5វយាវចៈមយៈបនសម្ដេចអំពីការខ្វល់ខ្វាយក្នុងបនបាទខ្វល់ខ្វាយរវល់ច្រើនរឿងបននឹងឯងអានឹងក៏បនកើតដែរទីប្រមាណហ្នឹងញោមទេ4ហើយ5 4ហើយ5ប្រមាណញោមមើលឲ្យច្បាស់ទៀនសិលទៀនសិលភាវនាអបច្ចាយនៈវិយាវចៈព្រះម៉ែចង់បន្លំលោកអើយឲ្យបានវែងក៏ឲ្យបានវែងនោះអញ្ចឹងទី5វិយាវចៈមយៈហ្នឹងទី6ទី6នេះគឺបតិទៀនមយៈបុណ្យកើតអំពីការចែកបុណ្យបើចែកបុណ្យទី7បតានុមោទនាមយៈបើបតិទានមយៈអនុមោទនាមយៈបើគឺបុណ្យកើតអំពីការត្រេកអរបុណ្យអនុមោទនាបុណ្យបើទី7ហើយទី8ធម្មទេសនាមយៈបុណ្យកើតអំពីការសំដែងធរដោយអាទេហ្នឹងបានប៉ុនទេញោមបានប៉ុនទី9ធម្មសវណមយៈប៉ុនកើតអំពីការស្ដាប់ធរនេះស្ដាប់ហ្នឹងក៏បានប៉ុនដែរញោមតទី10តតភជកម្មមយៈប៉ុនកើតអំពីការធ្វើសមាទិដ្ឋិគឺញាំងតិដ្ឋិហ្នឹងឲ្យត្រង់បានប៉ុនទៀតឥឡូវប៉ុនវាមាន10នេះញោមប្រុសញោមស្រីញោមចាស់ញោមក្មេងទាំងអស់គ្នាស្ដាប់ហើយយើងយកទៅពិចារណាតើបុណ្យណាដែលយើងឧស្សាហ៍ធ្វើចូលចិត្តធ្វើចង់ធ្វើបើអ្នកមិនទាន់ធ្វើស្ដាប់ហើយរៀនធ្វើទី1ទៀនអ្នកមយៈបុណ្យកើតអំពីការឲ្យទៀនទៀនចាប់ពីឲ្យទៅគឺមាន2យ៉ាងទី1អមិសទៀនទី2ធម្មទៀនញោមធម្មទាននិងអមិសទានយើងឃើញទានខុសផ្លែកគ្នាប៉ុន្តែកិរិយានៃការធ្វើទង្វើនៃការធ្វើវាមានភាពខុសគ្នាបន្តិចបន្តួចដូចជារឿងធ្វើអមិសទានដូចទៀមទាត្រូវមានចៃវរៈបណ្ឌបាតសេនាសនៈ
គិលានភេសជ្ជៈដើម្បីបំពេញទៀនឲ្យទៀនដល់អ្នកកំសត់ក៏គេហៅថាធ្វើទៀនដែរបើដូចអ្នកក្រអ្នកវេទនាអ្នកកំសត់តោកយ៉ាក់អានឹងក៏គេហៅថាធ្វើទៀនដែរចេះធ្វើនៅញោមចេះនៅចេះហើយចេះដាក់បាតលោកហើយដាក់ហើយគេដាក់ពីណាទៅណាញោមបាតលោកបើគេមិនមែនដាក់ពីក្បាលមកមុនទេញោមហ្នឹងហើយអញ្ចឹងចេះដាក់បាតលោកហើយចាដូចធម្មទានធម្មទានការជាវសិភៅធការផ្សព្វផ្សាយពធការបោះពំសិភៅធការបង្ហាត់បង្រៀនធហើយបើឥឡូវស្រួលធម្មទានស្រួលញោមចង់ចូលផ្សព្វផ្សាយពធក៏បានញោមមានសម្លេងធដោយសម្លេងអាទេសដោយជាមានសម្លេងធអាទេសឥឡូវគេឆ្លាតគេទៅយក memory ទៅកុបពីកន្លែងអាយកអា 2G មិនយកទេអា 4G ក៏មិនយកយកសិតអា 8G យកទៅដាក់ទាំងអស់សឹងណែនផ្ឹសញោមស្ដាប់2ខែមិនទាន់អស់ផងអា 8G បាទអាត្មាដាក់ហ្នឹង 8G បើយកអាមកតឡឹងទៀតហោះដាក់ណែនផ្ឹសញោមគេយកអា memory ហ្នឹងទៅឲ្យគេកុបពីធកុបពីធឲ្យគាត់ចេះគាត់យកទៅដល់យកទៅកុបពីតទៀតទោះគាត់មិនបានចេះសំដែងធតែគាត់ជួយចែកធរនេះធ្វើធម្មទានជូនលោកយាយនេះ memory មួយសម្រាប់ស្ដាប់អញ្ចឹងទៅមានប្រដាប់គេដោតនោះលឺរហូតជូនលោកយាយនេះមួយទៅគេធ្វើតទៀតអាហ្នឹងក៏គេហៅថាធម្មទានណាញោមណាធម្មទានអាហ្នឹងបើអាធម្មទានសិភៅធរការបោះពំសិភៅធរចូលរួមបោះពំសិភៅធរមិនចេះចងក្រងដូចគេទេមិនចេះបោះពុំមិនចេះស្រាវជ្រាវធរដូចគេទេមិនចេះស្រាវជ្រាវរកកំណត់ណាអប់រំដើម្បីបោះពុំទេតែបានចូលជាថាវិការជួយបោះពុំនេះក៏ធម្មទានឃើញទេញោមមួយទៀតគ្រាន់តែជួយប្រាប់ផ្លូវល្អសោះឧទាហរណ៍ខ្ញុំនេះធ្វើអាក្រក់ខ្ញុំចង់ប្រាប់អ្នកឯងនេះកុំឲ្យធ្វើអាក្រក់ឬអ្នកឯងធ្វើអាក្រក់ខ្ញុំធ្វើល្អខ្ញុំតម្រង់ទិសអ្នកឯងកុំធ្វើផ្លូវហ្នឹងណាផ្លូវហ្នឹងតែធ្វើទៅវានាំអន្តរាយដល់អនាគតគ្រាន់តែប្រាប់ប៉ុណ្ណេះឈ្មោះថាធម្មទានឃើញទេញោមស្រួលណាណាញោមណាស្រួលធ្វើទេស្រួលទី2គឺសិលសីលៈមយៈបុណ្យកើតអំពីការសុំសិលនេះរឿងសិលនេះបានយ៉ាប់បន្តិចឥឡូវសិលតចាស់ចាស់ក្មេងក្មេងគេអត់សុំទេគេច្រើនតែសុំសិលអំប៊ីចាស់ចាស់គេមិនសុំទេសិលអំប៊ីសុំតសិលណាញោមណាគេថាក្មេងសុំធ្វើអីព្រោះមិនទាន់ដល់ពេលសិលប៉ិនបើយើងមើលទៅប្រទេសសេរីលង្កាគេអត់គិតក្មេងចាស់ទេតើសិស្សសាលាហ្នឹងមានសិលគ្រប់គ្នាញោមនៅសេរីលង្កាសុំសិលគ្រប់គ្នាថ្ងៃសិលគឺគេត្រូវតែសុំសិលហើយបើគេទៅសាលារៀនយោតែសុំសិលទាំងអស់គ្នាគ្រូគេដឹងចេះដឹងហ្នឹងថ្ងៃសិលហើយសិស្សមកយឺតព្រោះសិស្សគេទៅសុំសិលពីប្រសងនៅវត្តយោសៅរ៍អាទិត្យគេត្រូវទៅរៀនធននៅវត្តតើជាមួយនឹងលោកបង្ហាត់បង្រៀនបញ្យលធអញ្ចឹងទៅសិស្សសាលាគេមានសិលទាំងអស់គ្នាយោគេមិនថាចាស់គេមិនថាក្មេងទេគេមានសិលទាំងអស់
ហើយយើងនេះក្មេងអត់ទេសៅរ៍ហើយអាទិត្យឆ្លៀតពេលរហូតមកផឹកខ្ញុំខ្លាចអត់មកផឹកណាញោមណាណាញោមណោះណាអ្នកព្រែកតលណោះហ្នឹងហើយសៅរ៍អាទិត្យយើងខ្លាចអត់មកផឹកចឹងឆ្លៀតផឹកដើម្បីបានកើតទីទឹកអើអានិសងផឹកណាញោមណាញោមដឹងអានិសងផឹកបានយ៉ាងម៉េចទេអានិសងផឹកដែលបាន6យ៉ាងទី1អានិសងផឹកបានមកវិនិច្ឆ័យទ្រពហើយតែផឹកយូរយូរទៅអស់ទ្រពហើយញោមតទី2គឺបានមកវិញចំនួនតោះតែងគ្នាបើមិនតោះមិត្តភ័ក្ដិអ្នកផឹកក៏តោះមិត្តភ័ក្ដិអ្នកមិនផឹកហើយបើមិនតោះមិត្តភ័ក្ដិហ្នឹងក៏មកតោះប្រពន្ធនឹងកូននៅផ្ទះដែរញោមជឿខ្ញុំជឿបន្តិចទៅហើយហ្នឹងហើយជឿសែជឿនេះអានិសងផឹកកើតចំនួនតោះគ្នាដំបងបងតែយូរយូរទៅស្មើគ្នាយូរយូរទៅវាតម្លៃចុះតម្លៃឡើងប្រាវញោមហ្នឹងស្មើឃើញថ្ងៃមុននៅប្រែកលៀបបើឡានទៅពងអាកន្លែងស្ទះនោះគឺវាយគ្នាអាកន្លែងផឹកហ្នឹងឯងញោមតើសួរគេថាណាគាត់ផឹកផ្ទាស់គ្នាអញ្ចឹងអានិសងទី2គឺមានចំនួនអានិសងទី3នាំឲ្យកើតរោគញោមដូចជាកើតទីទឹកដូចជាកើតក្កែដូចជាអាលៀកពោះវៀនដូចជាមានភាពស្រីវច្រាញឬមានភាពមិនស្រួលក្នុងខ្លួនដូចជាហើមមុខដូចជាស្ពឹកមុខនឹងសែអ្នកកើតជំងឺមកពីអានិសងផឹកញោមមួយទៀតតដល់កកើតជំងឺឈួតជ្រូកនេះសំទោសហើយអ្នកផឹកធ្វើម៉េចប្រទេសចំកន្លែងហ្នឹងថាកន្លែងហ្នឹងទៅញោមបើហ្នឹងហើយនេះអាកើតជំងឺឈួតជ្រូកហ្នឹងញោមថ្មឃើញហ่ะឃើញផឹកខ្លាំងឈួតមែនណាញោមញោមដែរឃើញដែរអូបានទេខោធ្លាប់មិនតាន់ស្វឹងខោស្លៀកត្រឹមត្រូវហ៎តាស្វឹងគាត់ក្តៅគាត់គាត់បងកកនេះដើរវាក្តៅស្អស់ពេកណាញោមណាកើតជំងឺអញ្ចឹងឯងហើយដើរតែញឹមតែឆ្កែបោលកាត់ក៏ញឹមតែឆ្កែមើលញឹមដែរញោមបើអត់មានណាសោះក៏តែញឹមដែរមិនស្រួលចាំអាស្រាណាដែលច្រៀងទៅមកអូព្រោះមិនបាច់ទេឲ្យតែស្វឹងនឹងប្រពន្ធនឹងសប្បាយចិត្តដែរប្តីឯងស្វឹងច្រៀងរហូតខ្លះទៅចាំអាស្រាវៃស្រាបោកអានឹងយ៉ាប់តិចបោកវៃចឹងទៅអានិសងទី4នាំទៅខូចឈ្មោះខូចទេញោមខូចទេតែបើសិនជាហូបបន្តិចបន្តួចមិត្តភ័ក្ដិអីមិនអីទេណាញោមតែបើទៅជាដោះមេព្រលឹមឡើងទៅដល់ផ្ទះចិនព្រលឹមឡើងទៅដល់ផ្ទះចិនអានឹងគេលែងហៅឈ្មោះគាត់គេដងឈ្មោះហើយគេហៅពូសវាំងខូបព្រោះជួបគាត់ម៉ោង7ម្សិលមិញពេលព្រឹកស្វាំងស្អែកឡើងម៉ោង7ព្រឹកហ្នឹងស្វាំងទៀតអាហ្នឹងពូស្វាំងខួបពូដល់ខួបគាត់ឃើញស្វាំងទៀតហ៎ញោមអាហ្នឹងគេហៅអញ្ចឹងហ៎ញោមកុំអន់ចិត្តកុំខឹងកុំអីគេហៅអញ្ចឹងទៅត្រូវពូខួបធម្មតាគេហៅខួបកំណើតនឹងខួបមែនទេញោមអ្នកឯងដល់ថ្ងៃកើតវិញគេហៅខួបខួបកំណើតនេះខួបមួយតែដល់តែស្លាប់ហ្នឹងខួប100ថ្ងៃដល់100គេហៅខួបខួប100ថ្ងៃខួបចឹងទៅដល់អាពាហ៍ពិពាហ៍ដល់ថ្ងៃដែលត្រូវអាពាហ៍ពិពាហ៍គេខួបអាពាហ៍ពិពាហ៍ទៅតប៉ែក៏មានខួបដែរណាញោមតប៉ែខួបមួយថ្ងៃមួយថ្ងៃមួយយប់
អាហ្នឹងលំងមកតប៉ែហ្នឹងហ្នឹងមួយថ្ងៃមកយប់លំងកាខូបតប៉ែឃើញទេអូដល់ថ្ងៃហ្នឹងតប៉ែខូបនឹងតប៉ែអញ្ចឹងទៅដល់ទៅស្រាគេហៅខូបជួបគាត់ព្រឹកនឹងសវឹងស្អែកនឹងជួបទៀតពលឹកព្រឹកព្រឹកនឹងទៀតគាត់សវឹងដូចដើមអាហ្នឹងគេហៅសវឹងខូបខូបសវឹងតនឹងនាំមកខូចឈ្មោះអានិសងទី5បង្ហាញគេខ្មាស់ដោយថ្មខានបាញ់មេញអញ្ចឹងហ្នឹងញោមបង្ហាញគេខ្មាស់អស់ហើយគិតខ្មាស់គិតអីទេត្រូវក្អួតក្អួតមុខគេហ្នឹងអត់សូវខ្មាស់គេទេមែនទេញោមតែត្រូវវក់វក់មុខហ្នឹងឯងហ្នឹងហើយមិនសូវខ្មាស់គេអានិសងទី6គឺជាអ្នកដែលបញ្ញាថយចុះខ្សោយបញ្ញាញោមបញ្ញាអត់មានទេខ្សោយចឹងបានថ្មឃើញនៅស្រុកយើងហើយនឹងថ្មធ្លាប់ទៅស្រុកគេណាញោមដោយស្រុកឥណ្ឌាដោយស្រុកអាមេរិកដែលថ្មធ្លាប់ទៅដោយស្រុកនេប៉ាល់អីបើអ្នកនឹងចេះផឹកងាយរកកន្លែងទិញបានផឹកទេព្រោះគេអត់លក់ឲ្យញោមគេមិនលក់ឲ្យអញ្ចឹងបានថាយើងស្រួលហោះវាស្រួលហើយក៏បានកន្លែងណាក៏បានណាញោមណាកន្លែងណាក៏តែផឹកបានចឹងបានគេថាសិស្សសាលាក៏ចេះផឹកហើយតែសៅរ៍អាទិត្យគេមិនគិតរៀនធរទេគេគិតផឹកព្រោះទឹកចុះតម្រមរស់ពេលទៅនេះបានញោមងាយអីពេលផឹកបានមួយថ្ងៃមួយថ្ងៃស្រួលបរិញ្ញាផឹកដល់ទៅពេលចប់បរិញ្ញាទៅមិនទាន់ការងារផងខូចក្ពេះអស់លីងបានណាញោមចប់បរិញ្ញា2ឆ្នាំងាប់បានចប់ខំរៀនអើយរៀនស្មារបានឧបត្ថម្ភចាំម៉ែចាំឪចប់ពីរៀនកើតទីទឹកងាប់បានហើមផ្លែកផ្លែកក្បាលពោះនេះអោញោមម៉ែអណិតណាញោមណោះណាញោមណោះដល់ណាឯងមិញធោះអាឡៃចូលផឹកទី6ព្រះអង្គទី6ហ៎ខូចបញ្ញានឹងអានិសង្ឃនេះផឹកញោមតនេះបើយើងគិតពីអ្នកសមាទានសិលកើតអំពីការសុំសិលអញ្ចឹងសុំសិលបានបុណ្យណាស់ណាញោមទី3ភាវនាមយៈបុណ្យកើតអំពីការចម្រើនមេត្តាភាវនានេះញោមយល់ទេបាច់ទេចាំមើលទេចាំមើលញោមណាយល់ចាំទេព្រោះវែងពេកកលែងចម្រើននេះយើងដឹងតែចម្រើនដោយសេចក្តីល្អមួយថ្ងៃមិនបានធ្វើអីសោះនៅផ្ទះចម្រើនមេត្តាក៏ទៅបានដែរឃើញទេញោមចម្រើនមេត្តាភាវនាទី4អបច្ចាយនៈមយៈអបច្ចាយនៈមយៈគឺការគោរពគោរពគ្នាបានបន់ណាញោមដោយញោមគោរពប្រសង់បានបន់មែនទេញោមញោមមានអាយុតិចគោរពអ្នកអាយុច្រើនបានបន់បងសំដែងថាអភិវាទនស័យលេសនិចចាំងវុទ្ធាបច្ច័យណោចតារោធម្មាវត្ថន្តិអាយុវណ្ណោសុខังបលៈអាយុវណ្ណៈសុខៈបលៈកើតមានចំពោះបុគ្គលណាដែលចេះគោរពដល់បុគ្គលអ្នកចម្រើនដោយគុណមានសីលគុណឬអ្នកចម្រើនដោយវ័យគឺចាស់ប្រតិជាណែគោរពបានអាយុវណ្ណៈសុខៈបលៈខ្ញុំគិតមើលអញ្ចឹងគោរពក៏បានបន់ដែរមែនគាត់ចាស់ជាងយើងយើងមិនគោរពគាត់ទេមិនមែនយើងសិលទៀបជាងលោកយើងមិនគោរពលោកមិនមែនយើងសិលទៀបជាងគាត់យើងមិនគោរពគាត់នេះមិនមែនជាការប្រព្រឹត្តទៅនៅបន់ទេទី5វិជាវចៈខ្វល់ខ្វាយញោមមកដល់ជួយក្រៅកទេលជួយលៀងចានជួយប្រគិនភេសជ្ជៈប្រសង់ជួយនិមន្តប្រសង់សិតតែជាការខ្វល់ខ្វាយនាំឲ្យបានបន់ហើយណាញោមណាណែទី6ទី7 7ណា6ព្រមួយបតិទានមយៈបតិទានមយៈចៃបុណ្យញោម
ចែករំលែកដូចថ្ងៃនេះម្ចាស់បនគាត់ធ្វើកូនចៅរបស់លោកយាយម៉ែនសុនគាត់ធ្វើគាត់អញ្ជើញញោមមកនេះអញ្ជើញឲ្យមកយកបនមែនទេញោមចឹងខំមកនេះមកយកនេះថ្វាយអង្គព្រះយកបន1សំសិលយកបន2ស្ដាប់ព្រះអង្គទេសនាយកបន3នេះសើយកយករៀនខ្លួនយកហើយខ្ញុំយកបនហ្នឹងហ៎អេបើមិនយកថ្វាយយកវិញយកយកខ្ញុំយកណែណែយកដល់ទៅពេលវេចង្ហាន់វេទៀតយកទៀតកុំខ្លាចខ្ញុំគេហៅយើងមកយកតែគេមិនហៅយើងមកជួយចែងបនទេណាគេមានឲ្យជួយចែងបនដែរដូចមេក្រូនោះក៏មានឲ្យញោមជួយចែងដែរអត់ទេគេអ្នកចែងដែរយើងមកយកតែហ្មងហ្នឹងយកបន់បើបើប្រគេនចង្ហាន់គេអត់ឡើងប្រគេនទៀតយើងឡើងប្រគេនទៀតយកទៀតដល់ក្បែរនិគុណនិគុណកណាអានេះចាននេះបាយរបស់គេសម្លរបស់គេក្នុងបាតនេះរបស់គេក្នុងស្រាក់នេះរបស់គេប៉ិនកណាទិសឲ្យម៉ែកណាឃើញយ៉ាងនេះទេខ្ញុំរបស់គេប៉ិនទិសឲ្យម៉ែយើងខ្មោចម៉ែយើងខ្មោចឪយើងអញ្ជើញមកទទួលរួចបានមកពេលទៀតម៉ែឪយើងឯនោះស្រួលទេខ្ញុំថ្ងៃនេះអញ្ចឹងរឿងនេះហៅថាចែកបុណ្យគឺអ្នកម្ចាស់បុណ្យនេះនាំញោមមកអញ្ជើញញោមមកដើម្បីចែកបុណ្យមួយទៀតអនុមោទនាមយៈបាទអនុមោទនាមយៈនេះចំណុចទី7គឺត្រែកអអនុមោទនាដោយអាចារ្យច្រើនតោះលោកយាយលោកតាអើយអនុមោទនាហេកុំអាសាទុកឧទាហរណ៍ប្រញាប់លេចាំតិចទៀតយើងក៏ថាសាទុកសាទុកត្រង់នេះបនកើតអំពីការអនុមោទនាមយៈបនឃើញទេញោមបនកើតអំពីការអនុមោទនាធម្មទេសនាមយៈបនសម្រាប់អំពីការទេសនាដោយអាត្មានាំញោមសំដែងធម៌ប្រាប់ញោមបញ្យលប្រាប់ញោមគឺជាការនាំមកនៅបនរបស់អាត្មាដែរទី9ធម្មសវនមយៈបនកើតអំពីការស្ដាប់ធម៌នេះកំពុងស្ដាប់នឹងបានបនណែញោមស្ដាប់ធម៌នាំមកនៅបននាំមកនៅបញ្ញាទី10តថោចុកម្មៈគឺបនកើតអំពីការធ្វើសមាទិដ្ឋិត្រង់មិនវាចវេទាំងអស់នេះស្មារាប់ខ្លីខ្លីគឺបនទាំងអស់ញោមតើបនទាំងអស់បនទាំងអស់នេះឯងហើយដែលធ្វើឲ្យបុគ្គលអ្នកធ្វើបនទាំងអស់នេះរំលែងត្រែកអស់ក្នុងលោកទាំងពីរគឺសប្បាយចិត្តក្នុងលោកនេះមួយទៅណាជួបអ្នកបនតាហ្នឹងញោមទៅណាជួបអ្នកល្អត្រង់ហ្នឹងទៅណាគេចូលចិត្តត្រង់ហ្នឹងទៅណាគេស្រឡាញ់ត្រង់ហ្នឹងដូចអាណាតបណ្ឌិកសថ្ថីអញ្ចឹងទៅណាបើអត់បានគាត់គេអត់សบายចិត្តទេតើឡបានគាត់លោកយាយវិសាខាអញ្ចឹងដែរទៅណាបើថាទៅដល់បុនគេគេសบายរីករាយគេរីករាយនឹងសែតគប់នឹងគប់រកនឹងសែតគប់គេសบายចិត្តអញ្ចឹងរីករាយក្នុងលោកនេះមួយស្លាប់ទៅនៅក្នុងលោកខាងមុខរមែងរីករាយនៅកាន់សុគតិភពសบายចិត្តដោយទឹកសម្បត្តិផងអ្នកធ្វើបុនសូមអនុមោទនីនឹងស្រឡាញ់បុនណាញោមញ៉ឹងស្រឡាញ់បុនរីករាយនឹងបុនជ្រះថ្លានឹងបុនរមែងរត់រឹងតែភយោភាពនៅក្នុងសុគតិភពនោះផងការសំដែងធោដល់ព្រះមោគលានលោកបាននិមន្តទៅដល់យកក្របពោទៅប្រគេនព្រះអានន្ទអានន្ទនឹងឯងក៏ឲ្យគេទៅទូលព្រះបាទបសេនតិកោសលដែលជាព្រះមហាក្សត្រនិងលោកសេដ្ឋីអនាថបណ្ឌិកៈ
និងព្រះនាងវិសាខាឲ្យមកជាអធិបតីក្នុងការដាំដើមពោធិព្រឹក្សកាលនោះព្រះមហាក្សត្រក៏យាងមកព្រះអនន្តបរិស័ទអីក៏មកទាំងអស់អនាថាបិណ្ឌអីវិសាខាគាត់អញ្ជើញមកទាំងអស់នៅជុំវិញរណ្ដៅនៃដើមពោធិព្រឹក្សដែលជីកមិនទាន់ដាំហ្នឹងណាញោមចិត្តខ្លោងទ្វារហ្នឹងព្រះអនន្តក៏លើកក្របពោហ្នឹងថ្វាយព្រះរាជាបបាទបសេនតិកោសលសំគួរដល់ព្រះអង្គទ្រង់នឹងដាននៅពូជពោធិព្រឹក្សនេះព្រោះព្រះអង្គជាស្ដេចនៃផែនដីព្រះបាទបសេនតិកោសលលោកគិតថាស្ដេចផែនដីក៏ពិតមែនហើយប៉ុន្តែសទ្ធាជ្រះថ្លាមិនដល់សទ្ធាអនាថាបណ្ឌិកវត្តនេះក៏ជាវត្តរបស់អនាថាបណ្ឌសទ្ធាដែលកើតឡើងក្នុងទីនេះក៏ដោយសារអនាថាបណ្ឌការដាំដើមពោធិព្រឹក្សក៏ដោយសារអនាថាបណ្ឌអ្នកទទួលអនន្តអនន្តទទួលព្រះបន្តមិនចឹងទេញោមឯងរឿងហ្នឹងចឹងមែនទេចឹងមែនទេស្ដាប់ខាងដើមចឹងមែនទេហ្នឹងហ่ะគឺដោយសារទូលទៅបន្តចឹងទៅຕົកឲ្យអនាថាបណ្ឌដាំចោះចឹងក៏ព្រះជាប្រទានដល់អនាថាបណ្ឌក៏ដាំដើមពោធិព្រឹក្សគ្រាប់ហ្នឹងអនាថាបណ្ឌគ្រាន់តែដាំដាក់ចោះទៅក្នុងដីផ្លែតដោះឡើងផ្លែតញោមដកដាក់ផ្លែតដោះព្រុសទៅហ្មងអត់ចាំស្អែកដាក់ផ្លែតដោះភ្លៀងទៅហ្មងដោះបានកម្ពស់រហូតដល់50ហត្ថក៏នឹងដោះហ្នឹងញោមដោះភ្លៀងហ្នឹងគេមនុស្សឃើញនឹងអស់គ្នាចឹងឃើញនៅហ្នឹងមកកណោចឹងឃើញនឹងអស់គ្នាដាក់ផ្លែតដោះភ្លៀងចឹងមានម៉ែក5ម៉ែកទៅទឹះទាំង4មកមកទឹះមួយម៉ែកមកទឹះមួយម៉ែកទៅលើមួយម៉ែកហើយក្នុងមួយម៉ែកមួយម៉ែក50ហត្ថដែរឃើញទេញោមចឹងដោះដាក់ផ្លែតដោះភ្លៀងចឹងឯងអត់មានចាំបាច់ស្អែកដោះលុនណាហើយតាមប្រវត្តិតាមគម្ពីរស្រាវជ្រាវមើលទៅដើមពោហ្នឹងអត់ដែលមានឮថាធ្លាប់សគុតអីម្ដងណាទេញោមអញ្ចឹងនៅដល់រាល់ថ្ងៃហ្នឹងគេឲ្យឈ្មោះថាពោអនន្តរាល់ថ្ងៃនៅវត្តចេតពុនរាល់ថ្ងៃហ្នឹងឯញោមមានញោមណាដែលទៅទេអត់ទេអើអីអត់ព្រមទៅទៅស្អែកទៅវិញនឹងខ្មាទៅឃើញចឹងឯងថតបានមកខ្លះខ្លះដែរតែញោមថតមកតើដើម្បីជាទីសក្ការៈមើលទៅគួរជាទីជ្រះថ្លាអត់ដែលដើមពោនោះមិនដែលឃើញទៅសគុតសោះក្នុងប្រវត្តិនោះក៏មិនដែលឃើញនិយាយតែត្រូវពួកណាពួកអ៊ីស្លាមនោះបំផ្លាញពុទ្ធសាសនាកាលពីសតវត្សទី13នៃគ្រិស្តសករាជនោះបំផ្លាញពុទ្ធសាសនានៅឥណ្ឌានឹងចង់អស់ដើមពោពិព្រឹកក៏កាប់ចង់អស់តែនៅកន្លែងនោះមួយកាប់អត់កើតញោមនឹងកាប់អត់កើតនៅដោះរស់ដល់រាល់ថ្ងៃនឹងឯងហើយដាក់ភ្លៀងដោះផ្លែតមនុស្សទាំងឡាយជ្រះថ្លាគោរពបូជាមិនដឹងជាហៅឈ្មោះដើមពោនឹងយ៉ាងម៉េចក៏ហៅឈ្មោះថាពោអនន្តព្រោះកើតចេញមកពីព្រះអនន្តអ្នកឲ្យព្រះមោគលានទៅរតនានិមន្តនឹងកាប់ដណ្ដៅដាក់អីកាប់អីដាំអញ្ចឹងទៅអ្នកចាប់ពីពេលហ្នឹងទៅឯញោមឯងព្រះសាស្តាព្រះអង្គមិនគង់នៅមនុស្សមកថ្វាយគង់ដើមពោឃើញទេញោមលែងទៅរកប្រកាន់កត់ដែរបើព្រះអង្គមនៅក៏ហើយចោះព្រោះថ្វាយអង្គមដើមពោក៏ដូចថ្វាយអង្គមព្រះអង្គដែរនឹងចាំបាច់ទៅដល់ព្រះអង្គធ្វើអីអញ្ចឹងមកដល់ដើមពោទីព្រឹកក៏ថ្វាយអង្គមដើមពោគោរពដើមពោសក្ការៈដើមពោទីព្រឹករហូតដល់ទៅព្រះអង្គសំដែងនៅផ្ោះតាងតំណាងព្រះអង្គព្រះអង្គទ្រង់ត្រាស់ថានិព្វតេលោកនីតមហិសម្ពុទ្ធេអក្យបុគ្គលេបដិមាពោធិរុក្ខាចៈថោបាចៈជិនធិតិយោ
អ៊ីម៉ានីចតរាសេតិសហសធម្មខន្ធានិសតេសតាអកបវតនាឋានេខពិតាហន្តិបាណិណំអំណះអស់កាលអំពីតថាគតទៅវត្ថុទាំងឡាយ5យ៉ាងគឺជាវត្ថុតាងតំណាងសាសនាបដិមាចគឺព្រះពុទ្ធរូបមួយពោធិរុក្ខាចគឺដើមពោធិព្រឹក្សមួយជីណធាតយោចគឺព្រះធាតរបស់ព្រះចិនស្រីមួយថោបាចគឺព្រះសថោបឬហៅថាចេតដីនឹងមួយសហសធម្មខន្ធានិគឺព្រះធរទាំង 84,000 ធម្មខន្ធមួយឃើញទេញោមអញ្ចឹង5យ៉ាងនេះអត់បាច់ស្វែងគុំព្រះអង្គក៏បានតើទី1ពុទ្ធរូបញោមបាទស្វែងគុំពុទ្ធរូបនៅដែរអត់ស្វែងគុំព្រះអង្គតល់ក៏បានទី2ព្រះចេតដីស្គាល់ចេតដីទេស្គាល់អស់ហើយ